សួរបងប្អូនទាំងគ្នាបាទថ្ងៃនេះថតបទថ្មីរបស់ខ្ញុំបាទហានីខលកុំភ្លេចតាមដានទាំងអស់គ្នាគេបោកខ្ញុំតាំងតាំង បាទសួស្តីពុកម៉ែបងប្អូននេះគឺជាសកម្មភាពបាទក្រៅឆាករបស់ធីមការងារនិងក្រុមការងារទាំងអស់គ្នាហើយនេះកំពុងតែរៀបចំបាទប្លង់ថតបាទហើយនេះសកម្មភាពថតបាទហើយមាន band បាទធីម band របស់គាត់ហើយពុកម៉ែបងប្អូនបានមើល MV រួចហើយបាទសកម្មភាពថតខាងក្រៅបាទពុកម៉ែបងប្អូននេះមានហ្គីតាបាសមាន solo មានដៃអកមានដៃស្គរបាទហើយនេះអូ cameraman អង្គើដូចជាខ្ញុំបាទអង្គុយមើល monitor ផងដែរហើយក៏ពុកម៉ែបងប្អូននេះពុកម៉ែបងប្អូនឃើញហើយមានកន្លែងខ្លះក៏ត្រូវកន្លែងខ្លះក៏ខុសខ្ញុំបានប្រាប់ម្ដងហើយជាពីរដងទៀតអញ្ចឹងបាទមានខុសកែអញ្ចឹងបាទហើយនេះបងប្អូនម្នាក់នេះហើយជាអ្នកថតឲ្យខ្ញុំបាទហើយខ្ញុំក៏បានបន្តបាទប្រាប់ក្រុមការងារបាទមានអ្នកខ្លះ set up ភ្លើងបាទអ្នកខ្លះបាទយកនេះយកចុះពុកម៉ែបងប្អូនឃើញហើយមុំតែបានមួយបត់មួយបត់មិនមែនស្រួលដូចបងប្អូនឃើញទេហើយនេះជាចុងក្រោយនេះពុកម៉ែបងប្អូនឃើញហើយនៅ monitor នេះខ្ញុំអង្គុយមើលបាទអូអង្គើកបាទតាមចូលអារម្មណ៍ដែរបាទភឹបភឹបភឹបនេះ cameraman យកប្លង់ធំពុកម៉ែបងប្អូនហើយពុកម៉ែបងប្អូនឃើញរៀងញ៉ៃញ៉ៃទេដោយសារក្នុង studio យើងដាក់សម្ភារៈច្រើនបាទក្នុងការ decor អញ្ចឹងពុកម៉ែបងប្អូនហើយនេះបាទ cameraman យកប្លង់មកពុកពីលើបាទគេហៅ high angle បាទពេលនេះពុកម៉ែបងប្អូននេះខ្ញុំប្រាប់គាត់ម្ដងទៀតនេះខ្ញុំជួយសម្រួលគាត់ថានេះបើជួយយកខ្ញុំចែកចែកបាទប្លង់ចែកបាទ movement ចែកចែកហើយនេះបងអូនម្នាក់នេះគាត់បានក៏ថតបាទថតឲ្យខ្ញុំនោះក៏ថតដែរក្នុងក្រៅនោះស្អីស្អីទេបាទពុកម៉ែបងប្អូនមើលសកម្មភាពអស់ហើយនេះចុងក្រោយគាត់ក៏បាននិយាយទៅកាន់ពុកម៉ែបងប្អូនដែរហើយបាទនេះសង្ឃឹមថាពុកម៉ែបងប្អូននឹងទស្សនាទាំងអស់គ្នាហើយជាចុងបញ្ចប់ខ្ញុំក៏សូមអរគុណពុកម៉ែបងប្អូនដែលទស្សនាវីដេអូនេះរហូតដល់ចប់ផងដែរបាទសូមអរគុណនិងសូមជម្រាបលាពុកម៉ែបងប្អូន យើងបានបញ្ចប់ហើយបាទតើ say hi សប្បាយដល់គ្នា bye bye.